អត់អីទេបងឈុំមេជឺនហ្នឹងតាអត់នេះក៏មេជឺនហ្នឹងស្រែបងស្រែ 100% បងមួយហើយចាប់ដោមួយហើយញ៉ាំនេះមិនតោះចាប់បាយទៅអ្ហ៎អីស្មៃ